luôn em ơi. Cho chú thơm nè. Nó thơm đó thơm vậy. Giờ đi. Giờ thì mình cũng sai mẹ mấy rồi đó. ខ្ញុំមានបកគោមកគីឡូកន្លះឡើងធំធំហើយស្រស់ល្អខ្លាំងមែនតើបកគោរបស់យើងណាហើយសម្រាប់ឆាបាយវិញខ្ញុំមានជាមួយនឹងបាយមកកធុនបន្តមកទៀតមានជាមួយនឹងពងមាន់តោះឥឡូវហ្នឹងចាប់ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាបងឡើយខ្ញុំចាប់ដើមកាត់ហើយលាងបកគោរបស់យើងឲ្យស្អាតនេះ អូនេះបកគោរបស់យើងឡើងធំធំហើយស្រស់ល្អខ្លាំងមែនតើឥឡូវហ្នឹងខ្ញុំកាត់ព្រួយវាចេញសិនណា
ឥឡូវនេះខ្ញុំចាប់ផ្ដើមបុកម្ទេសទុំជាមួយនឹងខ្ទឹមសម្ទេសនឹងខ្ទឹមរបស់យើងបានម៉ដ្ឋប៉ុណ្ណាណាខ្ញុំដួសវាទុកបន្តិចសិនណាបន្តម្ទេសខ្ញុំដាក់ខ្ញីចូលបន្តម្ទេសខ្ញុំដាក់ស្ករសចូលម្សៅស៊ុបអំបិលបន្តម្ទេសខ្ញុំដាក់ទឹកក្រូចឆ្មារទឹកឆ្អិនទឹកត្រីហើយច្របល់វាឲ្យសព្វរសជាតិវាល្មមឆ្ងាញ់ណាអូយនេះទឹកត្រីកោះកុងរបស់យើងទៅនៅឆ្ងាញ់ខ្លាំងមែនទែនស្ករសអំបិលអំបិលឥឡូវនេះខ្ញុំចាប់ផ្ដើមដោតបកងរបស់យើងណាអូយល្អមែនតើបើចូលខ្ញុំចាប់ផ្ដើមហាន់ពងទានេះខ្ញុំហាន់វាជាសរសៃបែបនេះណាអាឡើយនេះខ្ញុំចាប់ផ្ដើមដាក់ឆាបាយដំបូងឡើយលីងខ្ទឹមសនេះឲ្យឈ្ងុយសិនខ្ទឹមរបស់យើងបានឈ្ងុយហើយខ្ញុំដាក់ការ៉ុតជាមួយនឹងសណ្ដែកគួរនេះចូលដាក់បាយចូលខ្ញុំបន្ថែមជាមួយនឹងប្រេងម្ទេសណាដាក់ពងមាន់មកយើងចូលដាក់ស្ករសដាក់ម្សៅស៊ុបឥឡូវនេះបាយរបស់យើងបានឆ្អិនហើយណាអូក្លិនវាឡើងឈ្ងុយមកហ្មងនេះបាយឆារបស់យើងគួរឲ្យចង់ញ៉ាំខ្លាំងមែនទែនខ្ញុំចាប់ផ្ដើមដាក់អាំងបកង
ឥឡូវនេះខ្ញុំចាប់ដាំលៀបគ្រឿងកងរបស់យើងណាពូខ្លួនឡើងឈ្ងុយមកហ្មងបាយឆាមកកងអាំងរបស់យើងរួចរាល់ហើយតោះញ៉ាំជាមួយញ៉ាំទាំងអស់គ្នាអូយក្លិនវាឡើងឈ្ងុយមកហ្មងណាសាច់គោរបស់យើងផ្អែមឆ្ងាញ់ខ្លាំងមែនតអរគុណច្រើនអ្នកទាំងអស់គ្នាបាយបាយ